ញុំបានឈ្មោះភូចន្ទរិទ្ធជាអគ្គនាយករបស់ប្រតិបត្តិករអិនទៀន CDF បន្ទាប់ពីខ្ញុំបានសិក្សានៅ CEO Master Club មកគឺលក្ខណៈពិសេសត្រង់ថាការបង្វឹករបស់លោកគ្រូអោមសេងបូរ៉ាវាមានលក្ខណៈពិសេសត្រង់ថាយើងសិក្សាលក្ខណៈជាក់ស្ដែងអនុវត្តជាក់ស្ដែងដោយតែខ្ញុំបាននិយាយមុននឹងអញ្ចឹងគឺលោកគ្រូអោមសេងបូរ៉ាគាត់ក៏ជាគ្រូរបស់ខ្ញុំដែរហើយគាត់ក៏ជាគ្រូរបស់ម្ចាស់អាជីវកម្មផ្សេងផ្សេងដែរការបង្វឹករបស់គាត់នឹងគឺពិសេសផ្សារសិក្ខាកាមដែលចូលរួមនឹងមានភាពរីចម្រើនទាំងបញ្ញាស្មារតីទាំងអាជីវកម្មខ្ញុំជឿជាក់លើគាត់វិទ្យាស្ថាន CEO ជាវិទ្យាស្ថានមួយបង្វឹកសុទ្ធធ្វើឲ្យធនធានមនុស្សមានសមត្ថភាពពិតប្រាកដខ្ញុំជឿជាក់លើស្ថាប័នរបស់គាត់ខ្ញុំយល់ថាវិទ្យាស្ថានសំដៅទៅលើការអនុវត្តជាក់ស្ដែងមានន័យថាការសិក្សាត្រឹមកម្រិតទាបប៉ុន្តែអនុវត្តជាក់ស្ដែងរហូតដល់ 80% ហ្នឹងរបស់អ្វីដែលខ្ញុំធ្លាប់បានសិក្សាជាមួយលោកគ្រូអោមសេងបូរ៉ាមួយវិញទៀតវិទ្យាស្ថានគាត់ក៏បានស្វែងរកការងារជួយនិស្សិតធ្វើទៀតចំណុចនេះគឺជាចំណុចពិសេសផ្សេងណានៅថ្ងៃអនាគតគឺនិស្សិតដែលចេញពីវិទ្យាស្ថានខ្ញុំជឿជាក់អញ្ចឹងអត្ថភាពមុនគេគឺនិស្សិតចេញពីហ្នឹងហើយគឺខ្ញុំជឿជាក់ដល់ពេលដែលខ្ញុំមានតម្រូវការបុគ្គលិកខ្ញុំនឹងតាក់ទងទៅជាស្ថានផ្ទាល់តែម្ដងដោយសារខ្ញុំមានភាពចិត្តដិតជាមួយខាង CEO Master Club ដែរខ្ញុំសនងពរនិស្សិតកម្ពុជាដែលប្រឡងចប់ថ្នាក់ទី12ហ្នឹងនេះជាឱកាសមួយដ៏ធំធេងសិក្សាខុសវិទ្យាស្ថានគឺវាធ្វើឲ្យយើងចំណាយពេលវេលាខាតបងហើយសមត្ថភាពយើងអត់មានតែអញ្ចឹងយើងដាក់ពាក្យធ្វើការកន្លែងផ្សេងតែជាវាអត់សូវមានអាទិភាពទេពីហើយបើយើងបានសិក្សានៅវិទ្យាស្ថាន CEO ខ្ញុំជឿថាសមត្ថភាពមានពេញលេញខ្ញុំជឿជាក់លើវិទ្យាស្ថានដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សមកទទួលការបណ្ដុះបណ្ដាលផ្នែកបរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនិស្សិតនឹងទទួលបានការសិក្សាបន្ថែមលើជំនាញភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនឹងជំនាញនិយាយជាសាធារណៈការរកឃើញទេពកោសល្យជោគជ័យពីកំណើតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនឹងទទួលបានប្រាក់ចំណូលខ្ពស់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023ការ៉េ6 555023ការ៉េ6 999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ